ดึงล้ำปุ่มใบมาได้ปากกาทางตาอ้อมใบมันยืดไม่ฟูไม่หนึ่งเอฟตะอื่นยืดคืนระวังเคล้าทางตาโกนโกนแก้วอัฐอนมีควัดมีจ้าแต่ควัดตั้งเงาะแต่ย่อมดักชีไรไอเวียนย่อมโยตันดักชีไรจมูกย่อมบันยืดพูดดันน้องมือย่อมยุ่งเชียเชียต้องก็ตันน้องตูนล้วจมูกเนียนนั้งก็น้องจมูกบางโอนนั้นก็รัดโจ๊กไรโจ๊กไรก็ได้บันวัดมือแต่ประมาณเนี่ยนั้นครับผู้ขอนบาดโจ๊กตอนนี้ต้องก็มาดอนสมัยนี้สมัยยังอยู่นั้นเวียนมายุกย่อมโตต่อมเร่บาดโตน้องไอมาได้ย่อมคาไออัดไอเตาเต้ให้จะบ่มมันคาบอกต้นชร่มบัตาไงยอมเกินต้องตัดเจอไงโกเบียโกเบียตัวระวังมือเป็นเตาจุกมองเกลือมองเกลือตามริกธรรมดาต้องกับใบเขียนหูใบเขียนหูมาบังបាទខ្ញុំបាទសម្បត្តិជនសូមគោរពជំរាបសួរអំពូមេនលោកយាយលោកតាពុកម៉ែបងប្អូននិងសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានបាទខណៈនេះខ្ញុំបាទទាំង3នាក់បាទពុវត្តពុតៈហើយនិងខ្ញុំបាទសម្បត្តិជនកំពុងតែស្ថិតនៅក្នុងទឹកដីភូមិកូនក្អែកបាទទឹកដីភូមិកូនក្អែកនៅក្នុងស្រុកមោងឫស្សីខេត្តបាត់ដំបងបាទដែលដំណើរបេសកកម្មមួយនេះគឺខាងក្រុមការងារយើងខ្ញុំទាំងអស់គ្នាបានមកបំពេញនៅការងារសប្បុរសធម៌នៅខាងទឹកដីខេត្តពោធិ៍សាត់ហើយនៅខាងបាត់ដំបងហើយក៏ទទួលការពឹងពាក់អំពីអំពូមេងលោកយាយលោកតាសប្បុរសជននៅឯនេះសមុទ្រឯក្រៅប្រទេសបាទគឺធ្វើដំណើរមកស្វែងរកបងប្អូនសាច់ញាតិរបស់គាត់ដែលបានបបែកគ្នាបាត់ដំណឹងពីគ្នាអស់រយៈពេលជាយូរមកហើយបាទបាទដែលគាត់កត់ឈ្មោះមកមានស្វែងរកក៏បាទរកអ៊ំអ៊ំយ៉ាំបាទអ៊ំយ៉ាំហើយនឹងអ៊ំអឿតបាទតែយើងទៅបន្តិចបន្តួចបាទហើយដែលអ៊ំពុកនេះនៅខាងសុខក្រៅនោះមានឈ្មោះបាទដែលគាត់កាត់មកមានឈ្មោះម៉ាញ់មានឈ្មោះមានឈ្មោះមឿនមានឈ្មោះគំបាទដែលទៅជាម្ដាយឬក៏ជាឪពុកឬក៏ជាអ៊ំជាពូអីយ៉ាងណាខ្ញុំក៏មិនបានលំអិតការងារនឹងដែរប៉ុន្តែឥឡូវនេះទទួលបានតម្រុយខ្លះខ្លះហើយបាទដែលខ្ញុំបានមកដល់ហើយទៅបានទៅជួបនៅក្នុងទីវត្តអារាមទៅសួរអ៊ំប្រធានភូមិទៅសួរប្រជាពលរដ្ឋលោកជ័យលោកតាដែលមានប្រជាច្រើនមានវ័យភាសាចាស់ដែលគាត់ដឹងព័ត៌មានស្គាល់ច្រើនហើយគាត់បានប្រាប់ឲ្យខ្ញុំបានមកដល់គ្រួសារបាទអ៊ំស្រីយ៉ាមហើយនិងអ៊ំស្រីអឿតបាទដើម្បីមកសួរនាំឥឡូវនេះគាត់ប្រាប់ថាគាត់មានសាច់ញាតិនៅសុខក្រៅបាទហើយប្រាប់ឈ្មោះមកគឺលៀងគ្នាបន្តិចបន្តួចបាទគឺត្រូវ 99.99% បាទអញ្ចឹងក្រុមជួយអ៊ំពូមេងលោកយាយលោកតាបាទស្ដាប់ការសាកសួរការរៀបរាប់របស់គាត់បាទហើយជាក់ស្ដែងការរកនេះរកសាច់ញាតិបងប្អូននេះលទ្ធផលបាទយ៉ាងណានោះក្រុមជួយអ៊ំពូមេងលោកយាយលោកតាបាទទៅទស្សនាទាំងអស់គ្នាបាទនេះទេសាំងសៃអូទេសាំងសៃនេះបាទហើយវិញក៏អត់នៅហើយជួបគាត់តាំងពីទៅស្រួលមានឈ្មោះម៉ាញ់ដែរមានឈ្មោះម៉ាញ់ឈ្មោះបាទនឹងម៉ាញ់ហ្នឹងត្រូវជាម៉ាច់នឹងអ៊ំត្រូវជាចដូន1ណាអ៊ំណាបាទចដូន1ប៉ិនគាត់ស្គាល់តាគាត់នោះគាត់ជាមួយគ្នាគាត់បាទបាទអ៊ំបាទអញ្ចឹងអ៊ំឈ្មោះយ៉ាំចាហើយអ៊ំម៉ៃខ្ញុំសយ៉ាំម៉ៃមកមកហាប់អាយពុកខ្ញុំមកសបាទចាបាទហើយគេខាងនេះហ្នឹងគេនេះបាទមកជាគឿមហើយតាមិញបាទចាជាគំតាមិញចានឹងម៉ែអូគេបាទចាម៉ែអូគេនៅហ្នឹងចាឥឡូវចាំយឺតមកមួយទៀតបាទយឺតមួយទៀតបាទចាំមើលយឺតអត់
โอ้ยไอ้ปูนี่หาปูไม่คงไม่มีบ่าหาพี่หาปูไม่คงไม่สบไว้นี่นี่นอนนี่ไอ้บ่าได้คุมบ่องกลคุมบ่องกลจ้าบ่าไอ้ปีคุมอะไรคุมคุมคนไก่คุมโกนไก่จ้าคุมโกนไก่ปีบ่าคุมโกนไก่ปีบ่าคุมบ่องกลคุมบ่องกลบ่าไอ้เจ้าสรุปบัดตังดังเสียงดับสมมงฤษีสมมงฤษีบ่าเจ้าขาดบาดตะบองบาดตะบองกิโลแค่โปสัตว์ไอ้จังได้เอาได้แค่ตะบองบาดไอ้น่ะมีสงไห้มีกูนจาวมาเนี่ยได้น่ะมีខ្ញុំកូន2កូនប្រុសស្រីស្រី1ប្រុស1អញ្ចឹងហើយน่ะមានប្រកបរបរអីដែរសងស្រីមានស្អីផងមើលដាក់មកចិត្តបច្ចុប្បន្នអំកើតមកចាំលពូទៅណាលពូអូអត់មានផងអូគាត់មិនមកអញ្ចឹងចាហើយបានស្នាមកអូយូរហើយតាំងពីតាំងពីតងាន់3ខែក្នុងគូហ្នឹងឥឡូវកូនអាយុ3ជាងហើយអញ្ចឹងអាចារ្យលោកអ៊ំស្រីដែលនៅសាក់រដ្ឋអាមេរិកហ្នឹងគាត់ត្រូវមិនគាត់ត្រូវមិនមួយនាមីងចដូនមួយចដូនមួយเนาะចាអូអញ្ចឹងការបាយបាក់នេះហ្នឹងយូរមកហើយអូយូរហើយយូរហើយនៅរស់គាត់ឡាយញ៉ាំញ៉ាំមកបាន2ដងញ៉ាំមកបាន2ដងក៏បាត់ដងក៏បាត់រហូតអញ្ចឹងទៅណាបាទចាបាត់រហូតមានណាមានលេខមានណាមានលេខមានអីក៏មានតែមានទឹករលឹកគាត់ទេតាំងពីបៃគ្នាមកមានតែនឹកងារគាត់ថាធ្វើមិនថ្ងៃណាមួយកុំបានជួបឬក៏យ៉ាងណាសង្ឃឹមថាបានជួបឬក៏យ៉ាងណាដូចមិនសង្ឃឹមបើវាបាត់យូរមិនវិញនៅឆ្ងាយពេកនំណាចាឆ្ងាយឥឡូវមួយស៊ូបន្តិចមើលពីបញ្ហាតាក់ទងនឹងលោកអ៊ំណាលោកអ៊ំឈ្មោះសសយ៉ាមសយ៉ាមចានឹងអ៊ំបាយមកហាប់អញ្ចឹងអ៊ំអឺមីងធ្លាប់ដែរឃើញមីងនៅសហរដ្ឋអាមេរិកអត់ដែរឃើញតែជុះនេះគេដែរមកក៏ដែរមកណាចាអត់ដែរហើយគាត់ត្រូវហ្មិចនឹងបោះអ្នកមីងត្រូវហ្មិចត្រូវជាហ្មិចចូល1ណាគាត់ប្រាប់មកថាចូល1ចូល1ចាមែនបងប្អូនបកកើតទេមែនទេអញ្ចឹងចូល1មួយបងប្អូនម្ដាយគាត់ឯងម្ដាយរបស់មីងជាបងប្អូនឯងបកកើតតើកើតទៀតដឹងយឺរើយដូចជដូនមួយដែរម្ដាយចឹងបើម្ដាយហើយម្ដាយជដូនមួយជដូន3ជដូន4មិញជទួតហើយបាទជទួតហើយគាត់បានច្បាស់ឥឡូវចាំអ៊ំអឿតមកមកមិញដែរនោះនោះពីដល់ចាស់ចាស់ម្ដាយគាត់ថាគាត់គាត់មកឡើយណាបើជទួតមួយជលួតមួយបាទជលួតជលាជដូនហើយជទួតបាទនៅអាពួតគាត់នៅតែជាមួយអ៊ំម្ដាយធំនឹងឯងនៅជាមួយខ្ញុំនៅអាពួតហើយពីមុនគាត់បានតំណងមកអ៊ំបានម្ដងពីរដងពីរដងទៅក៏បាត់រហូតពីរដងតាំងពីអ៊ំស្រីនៅចាពីលោកយាយនៅចាម៉ែខ្ញុំមានចាំឆ្នាំហើយអ៊ំមានចាំឆ្នាំណាដែរការតំណងគ្នាចុងក្រោយអត់ចាំទេអត់ចាំទេគឺថាបាត់ឆ្នាំទៅជាង10ឆ្នាំហេជាងឯណាទេ20ជាងឯដឹង20ឆ្នាំជាងឯណា20ឆ្នាំជាងឯដឹងហើយតាំងពី20ឆ្នាំជាងមកអ្នកមីងអត់មានដែរថាសង្ឃឹមថាគង់ថ្ងៃណាមួយនឹងបានជួបចាបាទហីទៅចាចេះហីចុះទៅគេតែមានតែមាននឹកមាគាត់នឹកចេះនឹកអីតែមិនដឹងចាំងគេបាត់ទៅយើងក៏មិនដឹងទៅរស់គេណាអីចឹងណាបាទចាវាមិនសង្ឃឹមថាបានជួបគ្នាទីអីដឹកឬតំណឹងដឹងអីបាទហើយចឹងតែមានប្រហែលថ្ងៃនេះមានញាក់ភ្នែកអីឬសពអីយកសពមានឃើញអីអត់តែនេះអីគេថាមើលទៅតាមនេះនឹងគេថាត្រូវមានលៀបមានអីណាមើលតាមអីអមើហោរាទូទាយណាហោរាមែនអត់មានហោរាទេមើលគេតាមទូសាប់មើលទូសាប់គេរៀបស្អីទូសាប់រៀបស្អីហ្នឹងហើយរៀបស្អីរៀបស្អីខែនេះឆ្នាំនេះអញ្ចឹងទៅថាមានរៀបស្អីឡើងមានលៀបចូលហ៎មានលៀបខែ7នេះអីអញ្ចឹងណាអូនៅខែ7ថ្ងៃទី3ថ្ងៃទី3ថ្ងៃទី3ខែ7បាទឈុតមកគាត់មែនហ៎អត់តាន់ដឹងទេអត់តាន់ដឹងទេចាំមើលសួរសួរអមមកមកទៀតតាំងយកឲ្យតាន់ទៀតណាបាទថាលៀបនឹងយកឲ្យដល់ផ្ទះទៀតហ៎ថាលៀបទៅគេយកឲ្យដល់ផ្ទះមែនគេថាពុវុតពុតាក់យកមកហ៎មែនទេបាទនិយាយមកទៀតដឹងទៅមើលហោហ៎ទៅមើលហោទៀតហ៎ឈឺពេកឈឺពេកទៅឲ្យហោមើលហ៎ឲ្យហោភូតមើលមើលឈឺខុសមកពីអីត្រូវអីចាឥឡូវមើលមិញមើលខ្ញុំស៊ូស៊ូទៀតចាអឺដែលលោកអ៊ំគាត់នៅខាងក្រៅហ្នឹងឈ្មោះគាត់ដែលគាត់ធ្លាប់មានដល់ធ្លាប់ស្គាល់ហ្នឹងគាត់ឈ្មោះអីគេឈ្មោះកែនកែនអីមាញ់កែនអូអោមកមាញ់មាញ់
កែនមិនកែនតែនឹងទៅនោះនឹងគេដាក់កូនអីទេកូនអីអត់គាត់តែពុកចូលបងខ្ញុំអត់ច្បាស់ខ្ញុំវាមិនសូវច្បាស់ដែរហើយចុះមានស្គាល់នារីទៀតអត់ក្រៅពីលោកអ៊ំស្រីមានស្គាល់ណាអត់ចុះអ៊ំប្រុសអត់ទេស្គាល់តែឈ្មោះមួយហ្នឹងឯងចាមិញលើកទៅទៅជាមួយបងតែតែថាបងងាប់បាត់ហើយងាប់នៅទីគេបងប្រុសបងប្រុសឈ្មោះអីឈ្មោះមឿនមឿនមឿនចាបាទឈ្មោះមឿនឈ្មោះម៉ាញ់ហើយកាលពីដើមកាលពីដើមមីងរស់នៅជាមួយគាត់ជួបជុំគ្នាជាមួយគាត់ហ្នឹងចានៅភូមិនៅភូមិហ្នឹងអូយាយយាយយាយអឺមកអ៊ំអឺអ៊ំអឺអឺមៀបសួរអ៊ំបាទសុំសុំឈ្មោះទេអ៊ំអ៊ំឈ្មោះអ៊ំអឺដែរចាបាទហើយហើយអ៊ំស្រីថៃជាប្អូនអូនអ៊ំមានសាច់ញាតិនៅសុខាវដែរមានគាត់ឈ្មោះអីខ្លះអ៊ំចាំហ៎ឈ្មោះកែនមួយណាស់ណាស់ទៅឈ្មោះកែនណាស់ទៅខាងអើចូលអង្គុយខាងតុកឈ្មោះកែនមើលមើលអ៊ំរាប់អស់ហ៎ឈ្មោះអីខ្លះពោះតាំងនោះឈ្មោះកែនមួយឈ្មោះលងមឿនមួយមឿនមឿនបាទនេះនេះបាទនេះឆ្ងាញ់ហ្នឹងបងប្អូនប៉ាន់បងមឿនថាកាត់ខូចហើយបាទតែបងសួរទៅណាបាទមានឈ្មោះម៉ាញ់ហ៎ម៉ាញ់ពុកចុះមានឈ្មោះគួមគួមម្ដាយតែឡអ៊ំអ៊ំស្គាល់ឈ្មោះអ៊ំរាប់អស់សិនចាំមើលឈ្មោះហ៎ងាប់ងាប់ហ៎បងខ្ញុំមិនច្បាស់ទៀតគ្នានេះឲ្យតែបងម្ដាយកែវកែនកែនរស់កែវកែវកែនយីអឹបតាអឿនមីងគាំបាទចាបងក្លោលោកអង្គក្លោបាត់ឯនឹងនៅណាទេហើយអ៊ំអ៊ំធ្លាប់បានតាក់តងមួយគាត់ដែរកាលពីប្រមាណឆ្នាំមុនធ្លាប់នេះថតកកកអ៊ីមជាតិចតែតែក្រោយមកបាត់បាត់បាត់ដំណឹងស្យ៉ាងអូគាត់មានរូបថតអ្ហាមានមានកូនគ្នា2នាក់2នាក់បាត់មកយកយកនៅអាពួតគេដេញចាប់រត់ហើយដៃខោជើងបាទនេះណោះអាតម្រួតឲ្យណោះមើលមើលអូគាត់រត់នេះយកទាំងអស់ហ្នឹងមើលចូលរូបថតរូបថតបាទអត់ដល់រត់ថតរត់ថតអំផងយ៉ាងថតម៉ែរត់ថតតែវាបាក់ថាបើឃើញរត់ថតរបស់ពូខ្ញុំក៏មិនស្គាល់គាត់ដែរដូចតែគាត់ទៅពឹងពាក់ពីលោកពូវ៉ាន់ហ្នឹងអីទេគាត់ពឹងពាក់មិនពាក់គាត់អញ្ចឹងណាបាទញ៉ាររូបនឹងតែឲ្យខលតាមលេខបាទខមតាមលេខអញ្ចឹងហើយគាត់តែកំណងទៅតាមបងវ៉ាន់បាទបងវ៉ាន់បងវ៉ាន់ហើយនឹងគ្រូសាស្ត្ររបស់គាត់បាទហើយដល់ចឹងទៅឥឡូវខ្ញុំបើសិនតែមានរូបនឹងទៅពេលដែលខ្ញុំដាក់រូបទៅឲ្យគាត់ឃើញហើយបើសិនតែគាត់ខាងហ្នឹងហើយអូខេក្មួយមកមិនថាទៀតបាទបាទដាក់ស្គាល់ហើយបើដាក់រូបថតជ័យដាក់រូបអីរូបថតគាត់ទាំងអស់មកអ៊ំណៅណៅរូបណៅរូបបាទទៅទៅបានកូនចៅបានមើលស្គាល់ណាអ៊ំកែនអ៊ំកែនក៏បូនក៏បងអូនខ្ញុំអូហើយដាក់យកកូនអីគេកែមអ៊ំអីគេកែមមិញកែនប៉ិនដែលហៅកែនបើឡងទៅហៅកែមរបស់ពីរបាទគាត់មានដូរនេះហ៎មានមិញមានមើលមានហ្នឹងហើយបាទនេះហៅកែនលុយណាកូនគេនេះកូនប្រពន្ធកូនប្រពន្ធកូនគេនេះគាត់ញ៉ាំមកយូរអញ្ចឹងកូនណាមានកូនកែឡើងដល់ហើយតោតាំងតាំងពីយ៉ាំអីនៅរូបថតពីកែមកប្លុករើរើដាក់កោះកីឡាទៅមើលម្ដងទីថ្ងៃនេះដាក់កណាបណ្ដៃអូមានឯងកំអីគេអត់រូបថតមកតាផ្លុះគូខ្វាយដល់ខ្ញុំទៅតានោះវារកថតយ៉ាំថតមិនដឹងរើកន្លងណាអីណាអស់ហើយវិញហើយមួយមែនណាចង់អេចង់បញ្ជាក់ហ្នឹងណាជិះអីឲ្យគាត់បានដឹងថាឥឡូវពួកមួយបានមកដល់ទីតាំងផ្ទះអ៊ំអញ្ចឹងណាចាហើយដោយសារទី1បើគាត់មានរូបថតពួកអ៊ំខ្ញុំអត់ឆ្ងល់ច្រើនទេហើយក៏អត់និយាយវិញច្រើនទេអ៊ំណាបែកខ្ញុំឲ្យឃើញឆ្ងល់ហើយណាមួយហើយណាមួយយើងក៏អត់មានរូបថតយ៉ាងថឹកបាត់រើអ៊ំហាងទៅដើមដែរតែគាត់មកគាត់មកនេះមកតាមបងបាត់ទេមកតាមបងបាត់ទេបាទមកតាមបងក៏ពឹងពាក់បាទអត់រកឃើញ
ាមានតែវាអត់ឃើញមានបាទបាទអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយម្សាទៀតបាទបាទបាទខ្ញុំបាទពុទ្ធបាទសូមគោរពនឹងជំរាបសួរបាទទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់អ្នកនរគ្នាបាទបាទបាទខ្ញុំបាទសម្បត្តិជនគោរពសូមគោរពជំរាបសួរអ៊ំពូមីងលោកយាយលោកតាពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសបាទបាទអ៊ំពូមីងលោកយាយលោកតាបាទលោកឪពុកអ្នកម្ដាយទាំងអស់គ្នាយ៉ាងខ្លែកតិចហើយដោយសារថ្ងៃនេះគឺពួកខ្ញុំបានធ្វើដំណើរបាទទៅខាងបាត់ដំបងបាទតែទី1មានការកិច្ចការទី1គឺពោធិ៍សាត់ដែរហ្មងបាទបាទហើយទី2នោះគឺមានកិច្ចការនៅបាត់ដំបងប៉ុន្តែដល់ឡាយថ្ងៃនេះគឺបងប្រុសសុវណ្ណបាទដែលគាត់រាប់អានជាមួយអ៊ំកែមបាទមីងចែមបាទដែលគាត់បានលឺសូរដំណឹងថាពួកបងប្អូនមកអញ្ចឹងក៏គាត់បានពឹងពាក់ពួកខ្ញុំបាទមករកអ៊ំមូអ៊ំអឿតបាទអ៊ំស្រីបងស្រីយ៉ាំអ៊ំយ៉ាំចាប់ផ្លេចរហូតបាទយ៉ាំតាណាខ្ញុំយ៉ាំបងបងអ៊ំយ៉ាំអ៊ំអឺតអ៊ំអឺតបាទបងហើយឥឡូវឃើញថាបើអញ្ចឹងបានសួរនាំទៅខាងអ៊ំយ៉ាំហើយហើយឥឡូវតែអ៊ំអឺតបាទចិត្តអូនសុំសួរនាំគាត់ហ្នឹងហើយអ៊ំភូមិក៏បានឃើញពួកខ្ញុំបានបន្តដំណើរបាទសួរអ្នកស្រុកអ្នកភូមិសួរលោកពូសុំហើយបានលោកពូលោកអ៊ំប្រធានភូមិបាទគាត់បាននាំមកដល់ទីតាំងផ្ទះអ៊ំទាំងពីរបាទហើយពួកខ្ញុំក៏មិនប្រកាសថាបាទអ្នកមីងគាត់ពឹងពាក់ពួកយើងឲ្យរកហ្នឹងមិនដឹងថាត្រូវអត់ទេព្រោះថាគាត់បានពឹងពាក់បងវ៉ាន់ដែលគាត់រស់នៅសហរដ្ឋអាមេរិកព្រោះគាត់អត់ចេះប្រើស្មាតហ្វូនទំនាក់ទំនង Messenger មើលមុខគ្នាឃើញទេអញ្ចឹងគាត់ធ្លាប់ទំនាក់ទំនងមកប្រពន្ធម្ដងទេតាមទូរស័ព្ទអញ្ចឹងណាបងគាត់តាក់ទងមកបងហ៎ហើយគាត់អញ្ចឹងទៅក៏ដាច់ការទំនាក់ទំនងគ្នាវិញហើយដល់អញ្ចឹងទៅកន្លងមកពេលនេះគឺបងវ៉ាន់គាត់រស់នៅសហរដ្ឋអាមេរិកគាត់បានទំនាក់ទំនងមកតាមខ្ញុំតាម Messenger ហើយក៏លឺសូរថាខ្ញុំទៅបាត់ដំបងបាទទៅបាត់បងឲ្យខ្ញុំនឹងឈៀងមកខាងមោងរស្មីមួយផ្លេតមកបងអូនអញ្ចឹងណាហើយគាត់ថាផ្ញើថាបកាឲ្យពួកខ្ញុំដើររកអ៊ំគ្រូសាអ៊ំអញ្ចឹងណាហើយគាត់នឹងនៅខាងនោះត្រូវជាបងអូនអ៊ំអឿតអ៊ំបាទបងអូនខ្ញុំបាទបងអូនបាទអញ្ចឹងហើយពួកខ្ញុំក៏បានទៅរកអ៊ំប្រធានភូមិតាមសួរឈ្មោះឲ្យឈ្មោះអត់បានដាក់តកទេបាទហើយឥឡូវគណៈពេលនេះពួកខ្ញុំទាំងអស់គ្នាបានមកដល់ផ្ទះគាត់ហើយហើយអ៊ំធានភូមិគាត់នាំមកអញ្ចឹងពួកខ្ញុំចង់សួរនាំរឿងរ៉ាវបន្តិចមិញមុននឹងយើងសួរបានខ្លះខ្លះបងណាបាទឥឡូវយើងបញ្ជាក់បន្តិចឥឡូវអ៊ំស្រីខាងអ៊ំយ៉ាងគឺខ្ញុំសួរហើយបានខ្លះខ្លះហើយនៅតែអ៊ំអឿតបាទឥឡូវអ៊ំអឿតឥឡូវអ៊ំមានឈ្មោះអីអឿតអឺតឆ្លងបាទឈ្មោះអ៊ំឈ្មោះអីសអឿតសអឿតសអឿតទេចាហើយអ៊ំត្រូវជាម៉េចអ៊ំកែមខ្ញុំទៅជាបងចដូនមួយបងចដូនមួយទេណាបាទហើយពីមុនមកអ៊ំបានតេតដងគ្នាពីមុនមកបានខ្លះអត់ពីមុនណាពីមុនតេតដងគ្នាបាន2ដង2ដងណាយូរវាយ2ដងឯងពីរដងគាត់ញ៉ាំឲ្យដល់ដាច់ធំទេបាទអញ្ចឹងតេតដងបាន2ដងណាចាបាទបាត់បាត់ដល់តោនហើយកាលហ្នឹងគាត់បាយជាពតហើយគាត់ទៅតែពតហើយយើងតេតដងគ្នាបាន2ដងចាំមើលខ្ញុំយកពីគាត់មកពីនៅជំនួយខ្ញុំបាទបាទនៅមួយខ្ញុំដល់តែស្រុកពីចិត្តបាយទៅគ្នាគាត់កាត់មានប្រសាងយកប្អូនមកបាទបាទមកទៅដល់ទៅជួបបងប្អូនរបស់មួយក៏គេយកកែមនឹងតំរិចតោខ្ញុំដល់បាយមិនដែរមកបាទបាទតែមិនបានកាលនឹងបងមកទៅដែរអត់ម៉ែខ្ញុំឡាយយកស្រោចមកគាត់ធ្វើស្រុកកំដៅគឺអត់ម៉ែខ្ញុំលើកមកវិញមកនេះវិញគេទៅកំដៅគេយកទៅបាត់ហើយខ្ញុំមកយកខ្ញុំទៅថាបងអ៊ំឯងតឹងខ្ញុំសុំអឿនមួយពួកឯងទៅឆ្លាញ់ខ្ញុំណាខ្ញុំសុំអឿនមួយទេថ្ងៃយកពីអឿនទៅអាចដាច់ជើងឡាយខ្ញុំថាចឹងណាបាទបាទតែខ្ញុំមកយកខ្ញុំថាបងថ្ងៃយកអឿនទៅអាចដាច់ជើងហើយអូហើយការបាយគ្នានឹងអ៊ំនៅមានចាំទេថាថាឆ្នាំណាដែលបាយគ្នាបងដៃមកថាមានពឿនណាមានអ៊ំគាត់មកឃើញដែរអ៊ំនេះអ៊ំប្រាប់ផ្លូវបាទអ៊ំប្រាប់ផ្លូវគាត់មកហ្នឹងបាទនោះជួបព្រិចអាំបាទអញ្ចឹងអ៊ំមើលនិយាយដំណើរដើមតងទៀតមកអ៊ំមើលការតំណងជាមួយអូនរបស់អ៊ំបាទអ៊ំកែមមិញកែមបាទនឹងនិយាយទៅនិយាយពលិទ្ធក្នុងប្រពួតបាទរៀបរាប់ទៅសាច់រឿងហ្នឹងឲ្យគាត់បានដឹងថាបញ្ជាក់ថាត្រូវអត់អញ្ចឹងណាពួកអីពួកក្មួយក៏អត់តន់ស្គាល់អ៊ំកែមដែរពួកអ៊ំកែមគាត់តំណងមកតាមទេពោនទេធ្លាប់តាមទេពោដល់អញ្ចឹងទៅគាត់តំណងតាមបងវ៉ាន់ហើយបងវ៉ាន់ខ្ញុំស្គាល់មិនតែបងវ៉ាន់ក៏បានដាក់រូបថតអ៊ំមីងកែមទេអញ្ចឹងខ្ញុំអត់ស្គាល់ដូចគ្នាអញ្ចឹងខ្ញុំធ្វើវីដេអូនេះដើម្បីបញ្ជាក់ទៅដល់ដូចជាបងវ៉ាន់នាំសារទៅមីងកែម
บ่าដើម្បីឲ្យគាត់បញ្ជាក់ថាត្រូវហើយពួកខ្ញុំនឹងជូនថាបការអង្គភ្លាមហើយជាពិសេសឲ្យខាងអង្គគាត់រៀបរាប់ពីឪពុកម្ដាយបាទរៀបរាប់ជូនលោកតាបាទអរគុណណាស់បាទរៀបរាប់ទៅតែម្ដាយវាហ្នឹងណាមិញគាំពុំម៉ែងនេះម្ដាយបការនេះនេះមើលនេះនិយាយមើលទូរស័ព្ទនេះមិញគាំពុំម៉ែងម្ដាយបការថាដល់អង្គបាច់មកនិយាយអឺមិនភូមិឯនឹងអឺតឿនជាខឿនរបងក្លោបាទហើយដល់កូនកូនកែវបាទអធនមិខ្វាត់វិចាលបាទតែខ្វាត់ទៅងាប់ប្រដាយខ្ញុំដល់ជ្រៃហើយវានេះខ្ញុំយកទៅដល់ជ្រៃជាមួយខ្ញុំបានវាធួតដល់នៅមួយខ្ញុំយុជាជាតើក៏ទៅដល់ទូលក់ជាមួយគ្នានឹងបាទក៏នៅជាមួយបងប្អូនហ្នឹងក៏រត់ចូលព្រៃចូលព្រៃគេដាច់បាញ់វត្តទួតតែប្រមាណអ្នកហ្នឹងណាពុកខនបាទបាទចូលដល់នេះទៅក៏មកដល់សម័យនេះសម័យយើងយូរហ្នឹងវាមកយកខ្ញុំទៅទៅអាមេរិកបាទទៅក្នុងហើយម្ដាយខ្ញុំថាអញអត់ឲ្យទៅទេហើយចាំបងមិនអត់ថាបងទៅជរមបាទថាថ្ងៃយំក្អឹងទៅឲ្យដាច់ជើងហើយក៏វាក៏វិលទៅរស់រវងមើលវិញតោជួបបងគេនោះបងគេយកទៅអាមេរិកហ្នឹងម្ដងទៅក៏បែកគ្នារហូតបែកគ្នារហូតមកបានបែកគ្នារហូតចាបែកមកឡូនប្រហែលឆ្នាំខ្ញុំវាមិនចាក់វាយូរដល់នេះទៅក៏គេត្នាក់ត្រកគេផ្ញើលុយមកឲ្យម្ដាយខ្ញុំម្ដង100ខ្ញុំអាចតាមពីដងសិនតែណាខ្ញុំពីរបស់ទៅបងមកអត់ពីដងពីដងនោះទៅក៏បាត់តំណែងសូនទៅខ្ញុំក៏មានការនេះមានទូសាស្ត្រអីចុចមកនឹងលំបាកបាទនឹងសូនណាតែការគាត់ផ្ញើតាមណាដែរតាមប្រេសិនីបងតាមព្រេសនីតាមស្អីគេហៅទៅបាត់ដងគាត់តែអូញូយៀនកាលនោះចាបាទញូយៀនគាត់អត់ញូយៀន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 ញូញ៉ាំខាងវិញបានតាខ្ញុំក៏យកប្អូនស្រីទៅដាក់ផ្ទះបាត់ទីយកក៏ស្លាប់ទៅវាឈ្មោះវត្តរត់ខ្ញុំរត់ដល់ប្អូនហើយវាខ្ញុំដាក់ពីទុនសាណៈណោដាក់នៅមួយពេញតែញ៉ាំតាមពីចឹងចឹងអ៊ំអ៊ំនឹងត្រូវជាកដូនមួយមួយគាត់ណាចាហើយចុះម្ដាយអ៊ំឯម្ដាយរបស់មីងមីងកែមនឹងត្រូវជាបងប្អូនមកកើតឬមួយកដូនមួយម៉ែយាយម៉ែវានឹងម៉ែចាប់ចដូនមួយអូចដូនមួយចឹងទៅទុនមួយមួយអូចដូនមួយហើយបានខ្ញុំយកដាក់ក្តីមកខ្ញុំយកដាក់ក្តៃដឹងតែនៅផ្ទះគាត់ផ្ទះពីស៊ីតុកស៊ីម៉ោតបុកច្បាស់បដាយមីត្រង់បីបីត្រង់ជេជេឯលឺសូថាផ្ទះគាត់នៅក្បែរនេះនេះផ្ទះផ្ទះមីងកែមហ្នឹងហ្នឹងហើយនៅសង្គមហ្នឹងដៃសង្គមនៅទីនេះបាទតែយ៉ាងដៃគេហ្នឹងដៃដែលម៉ែខ្ញុំពីមុខគាត់ពីក្រោយផ្ទះក្រោយគ្នាតែឥឡូវបច្ចុប្បន្នដៃគេហើយឥឡូវវាអស់ហើយឥឡូវម៉ែខ្ញុំមកយួរដៃហ្នឹងមើលចេះស្រាវជ្រាវមកនេះនៅយាយហើយខ្ញុំមកចេះបាត់មួយតែនៅឲ្យមកឲ្យបងបងចាប់ហើយដៃមីងកែមកអញ្ចឹងជិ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 ងគាត់ចូលទៅតែម្ដាយនេះយាយប្រាប់ផងម្ដាយម្ដាយមានគាត់មួយមកយាយមកយាយគាត់ចូលមកចាំចូលមកបងអត់ទេចាំពីគាត់ប្រយមកបងអីអូនឹងម្ដាយមីងចាំចាំចាំក្រោយចាំចាំយាយជិងយាយជិងគាត់វិញហើយអូគាត់វិញបាទយាយយាយយាយជើញគាត់ជិះគាត់ចាំអេគួយយាយដាក់នេះមកដាក់គុយមកតែមិនចាញ់ឆ្លាស់ល្អយាយអត់ទៅបាទកែឡាបាទអញ្ចឹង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 ហ្នឹងហើយចឹងចឹងបងណាអាខិតមិនតិចគាត់មកបណ្ដាលមកហ្នឹងហើយគាត់មកបណ្ដាលក្បែរអូនបាទខ្ញុំច្បាស់ណាស់យ៉ាងយ៉ាងអាខិតនេះគាត់ចូលមកហើយសួរមើលមីងមានស្គាល់មីងឈ្មោះយាយអេមីងលឿនហ្នឹងគេយាយលឿនហ្នឹងទេហ្នឹងហើយលឿនអញ្ចឹងលោកយាយឈ្មោះយាយលឿនហ្នឹងហើយបណ្ដាយឺតទេអញ្ចឹងយឺតទេលឿនណាស់លឿនអូមុំមុំចឹងខ្ញុំហ្នឹងចឹងលោកយាយលឿនទៅរហូតទៅយាយណាហើយលោកយាយបញ្ជូនម៉ានទៅយាយ87ហើយនៅទឹកដែរណាទៅយាយណាបងព្រះទៀតបាទអញ្ចឹងលោកយាយព្រឹកថ្ងៃហើយលោកយាយស្គាល់មីងមីងកែមហ៎តែណាគាត់គាត់ឯងគាត់ពេលហ្នឹងបាទហៅកែមដាក់ចាក់ពេលដល់គេហៅកែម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 ឲ្យកូនផណ្ណាជាកែមនឹងកែមនឹងកែមហ្នឹងហ្នឹងឯងកូនផណ្ណាបែកខ្ញុំទៅហ្នឹងឯងអត់ទៅកូនផណ្ណាអីបណ្ដាយគេនោះគឹមមិញណាបែកទេមិនចាំគេគឹមអត់មិញគឹមគឹមមកបងខ្ញុំជ្រូនមួយណាមិញគំហ៎ចាមិញគំដៃគាត់ឈ្មោះដៃយើងបាញ់គាត់តែឈ្មោះគឹមបាទបាទចូលជីពូ
คนเอาให้น้ามุ้ยนึงเองจับสลบจับเปรย์จับเปลือกจับเกลือจับเกลือบ่าจังองค์ปุ้มเองลงเจอตาแล้วปุ๊กยมขันตายไงนี้บานมารอกบ้านลูกอมอมเอื้อนเอ๊ะอมเอื้อนอมเอื้อนไอ้นั้นอมย่ำย่ำบ่าปัจจัยดาไลคือไงนี้บ่ายมเพื่อวิดีโอตัดปนังสันบ่าให้จำในเวียกร้อยคอนเฟิร์มปีมิ่งแก้มให้นั่งบองวันบ่าบองวันแต่ก่อนเนี่ยตำแหน่งไอ้มิ่งแก้มบ่าให้ยมนั่งดอกถามการจูนตืออมให้นั่งอมใส่ทั้งปีได้จมูกเนี่ยก็พยายามมาตามพวกยมบ่าให้ในปีนี้อมมาเชียร์ใส่ตอนทูลถามการอมเต้เหม็นฮะอัดจืดเจ้าเลยอมไม่ยอมจืดเจ้าได้จำทางนอกฉลาดตอบสั้นบ่าจำปีมองปูเทปบองปูอันนั้นใครขโมยเธอการคอยก่อนมาใครก่อนอ้อนเจ็บมาบ้าบ้าไอเดี๋ยวขโมยเธอการคอยก่อนถ้าขโมยเมียนลอยนายจิงซองขโมยจองเธอแต่บนเธอเตี้ยนได้บอกขโมยเมียนเอาพอยตึ้งๆหมอกมีควาเลยมันจะไงอมบ้าจังองปูไม่ลงเจลตาบ้าให้รอการกับพ่อพ่อชโกงให้การเพิ่มนะพวกยมิเมียนเวงเพลินเตชให้เลยสายเตชให้ชุบอมบ้าสบายใจให้บ้านลูกอมเทียนพุ่มกับชูนมาบ้าสบายใจเหม็นเต้นบ้านจูขณะจูบอมเทียนพุ่มกันท่าคอดสกอลปุ่ยยมสบายใจเหม็นเต้นบ้าเมียได้สบายใจรอบองโอนองปูมิงแต่กอดใบบักคณียูยุ่งสบายจัดไปบองโอนแต่ก็องใบบักกอดจังนะบานจูบคณียังแต่แล้วกอดกับพ่อทุสนาเนี่ยองแก้มกับพ่อทุสนาองจังปีจังองจังปีมีนไอแต่ถ้าสู้ตกตกหรือมวยมีนสู้ตกตกกอดจังนะแต่สนมปูไว้ไอ้กอดมาเลยสองขมายอัดกงบ้าบ้าเออเอาเมาจังไอ้เมาเธอไอ้เอาไม่ไอ้เอาบองโอนเลยบ้าใหญ่องใหญ่ดองโอเรียบสู้โอนบ่าสบายยังสบายอ่ะสบายยังเราอดไอเตะเราอ่อนสบสบายเราอ่อนบ่าบ่าใหญ่ตามกาวท่านเบ็ดดงอมใหญ่ตามเบ็ดดงอมจังมาเธอจุกจุกสบายเราอ่อนได้อ่อนบอกอ่อนอ่อนได้เจริญมรัวบอกบอกสายน้องมันได้ไอเตะบ่าเมื่อไหร่ที่มันใส่ไอเตะบ่าตัวร้องตัวร้องติดเกียร์กัดเมาได้บ่อนสักสมัยอ้นมาเล่นสักยังมาเถิดบอลมาดองเต้าบอลสบายเราบองเมียนไอ้ยังไม่ได้ใจเย้ชอบอมยันใจเย้ใจเย้อมเย้อยากขึ้นไอ้โดนมาเยอะเย้ท่ากาเปิดบอลเยอะยังมีเพื่อนไอ้จอมเย้บอลมาเล่นไอ้สักยังสักยังสบายไอ้มาเล่นสักยังมามาเถิดบอลไอ้มาไอ้ดองนะบ่าบอลสักสมัยยังเราสักสมัยยังสบายนะบ่าไอ้เด้มันประบาดึกมนเต้มานําโกนนําปดัยไอ้มาเล่นสรับយើងម្ដងមកបាទបាទសុំចិត្តយាយចាអូនយាយស្ដាប់ទៀមមកបាទអញ្ចឹងអ៊ំពូមេងលោកយាយលោកតាបាទជាផ្សេងមករួចឹងអចង្អប់ឯនេះលោកភើវាទៀតលឺថាដេកមើលទូរស័ព្ទថាក្នុងខែ7នេះត្រូវមានលៀបហើយគេយួររបស់មកឲ្យដល់ទៀតទៀតអីត្រូវខ្ញុំមើលយ៉ាងណាគេយកមកឲ្យដល់ទៀតហើយណាថាលេខតែដល់ខែ7ហើយមានលៀបធំគេយួរអីមកឲ្យដល់ទៀតមិនត្រូវហ្នឹងចាខែ7ហើយកុំឃើញច្បាស់ដល់ទៀតខែ7ទៅបាន3ថ្ងៃទៅបាន3ថ្ងៃដល់មកហើយចាអញដកមកខែ6វិញមកមក3ថ្ងៃឥឡូវអ្នកមកគឺ3នាក់ដែរ3នាក់ដែរមកផ្ទះខ្លួនខ្ញុំនិយាយអាចបានអញ្ចឹងបាទអូនបាទសុខហើយបាទឥឡូវជុំជុំគេថាជុំអ៊ំអ៊ំខាងនេះជុំជុំប្អូនអ៊ំខាងនោះជុំជុំអីមួយអត់ទេបើតាមខ្សែបូនបងគាត់ទេពីតាគ្នាខ្ញុំពេលតាគ្នាបាទអញ្ចឹងតាគ្នាមិនដឹងហៅមិនដែរហៅពូម៉ាហ្មងអញ្ចឹងដល់ទៅហៅម៉ាចដូនមួយនៅនៅហ្នឹងបាត់ទៅស្រឡាញ់ខ្ញុំណាអញ្ចឹងពុកក្មួយក្មួយក៏អត់មានពីអីត្រូវនិយាយទៀតណាអ៊ំណាព្រោះតែសាក្មួយត្រូវឡើងទៅបាត់ដំបងមួយផ្លេតហើយស្អែកពុកក្មួយនឹងត្រឡប់មកវិញបាទត្រឡប់មកវិញដើម្បីបងនាំថាបកាហើយណាមួយថាបកាអត់តមានទេចាំទៅដកនៅកង់ទៅបាទដកនៅគេហៅថាបែងហ្នឹងញូញៀនបាទ fixer អីញូញៀនញូញៀនទៅអ៊ំគាត់ថាអញ្ចឹងបាទដកញូញៀនទៅមានអាហ្នឹងហីបើថាគាត់ confirm មកគាត់ទេមកពុកក្មួយក្មួយពុកក្មួយមកមកជើងទៀតហើយមកនឹងផ្លុកហ្មងហើយលើក្មួយមានកិច្ចការទៅខាងបាត់ដបងមកជើងសិនបាទហើយស្អែកទៅសម្រាប់បាត់ដបងមកយកហើយបើសិនជាមិនមកបងបាយអីហ្នឹងអូមអញជួយរៀបបាយហងមកដល់ហើយបាទចឹងបងមានពាក្យអីស៊ូគាត់ទេបងនិយាយទៀតនៅឯណាអូបាទខ្ញុំនៅតកៅមីតកៅបាទហើយគាត់នេះនៅព្រៃវែងលឿងលឿងហើយគាត់នោះនៅតខ្មៅ
บ่าไอ้มาจูบอ้อมในมองฤษีไอ้ปโมปูนผดมมาจูบอ้อมในมองฤษีบ่าถ้าแล้วบ่มีไอ้สู่គាត់ទេដអត់សួរឯប៉ុណ្ណឹងសិនប៉ុណ្ណឹងសិនណាលាក់ទុកអារម្មណ៍គាត់សិនទុកចាំរំភើបមកវគ្គទេមកវគ្គទៀតបាទស្អែកចាស្អែកចឹងមកវគ្គបាទអញ្ចឹងអពុមីងលោកយាយតាបាទសូមខន្តីនឹងអធិស្ឋៃបើសិនមានកំហុសខុសឆ្គងបាទបកដោយប្រការណាមួយសូមអធិស្ឋៃដល់សំណាក់ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនានៅក្នុង channel យើងខ្ញុំបាទទាំងអស់គ្នានេះផងបាទហើយជាចុងក្រោយក៏សូមជូនពរអពុមីងបងប្អូនលោកយាយតាទាំងអស់បាទទាំងក្នុងទាំងក្រៅប្រទេសបាទជួបតែសំណាងល្អរកស៊ីទទួលទានមានបានជាចិត្តទៅជុំដោយតកអពុមចិត្តទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីសុបាយបាទបាទខ្ញុំបាទសម្បត្តិជនក៏សូមគោរពថ្លែងអំណរគុណអពុមីងលោកយាយលោកតាពុកម៉ែបងប្អូនដែលបានចំណាយពេលតាមដានទស្សនានៅសកម្មភាពវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទសូមគោរពជូនពរសូមឲ្យបានប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តរ៍តរៀងទៅបាទបាទខ្ញុំបាទពុតាខ្ញុំបាទសម្បត្តិជនសូមអរគុណនិងសូមគោរពលាបាទអញ្ចឹងអ៊ំនិយាយលាសិនណាចា៎ហើយអ៊ំអាយតាន់អាទៅវងនេះទៀតណាព្រោះអីគ្រូទៅមើលអីទៀតចាក់ខ្លួននឹងសិនហើយខ្មួយមកភាសាទៀតបាទហើយមកយីបាយទឹកឯងខ្មួយមកមកយីបាយទឹកឯងចាក់ទឹកកុំរត់